វាសប្បាយវាស៊ីទៅធ្វើឲ្យយើងបំបត្តិសេតបំបត្តិទុកព្រួយបំបត្តិអារម្មណ៍មិនរីករាយពេលខ្លះអីចឹងណាអញ្ចឹងយើងបាចវាទៅវាឃើញវាជឹកចាប់ជឹកចាប់ជឹកចាប់អូវានៅលោតចុះលោតឡើងមើលទៅសប្បាយភ្នែកតែម្ដងណាបងប្អូនធ្វើឲ្យយើងសប្បាយអារម្មណ៍សប្បាយភ្នែកក្នុងការដែលយើងចិញ្ចឹមបីបាច់ថែរក្សាវាអញ្ចឹងណាអញ្ចឹងយើងបាត់អបសុកផងយើងបានលុយផងពេចពេចខ្លួនយើងបានលុយហើយកង្កែបងាយស្រួលចិញ្ចឹមបងប្អូនបើយើងមិនបង្កាត់កូនខ្លួនឯងងាយស្រួលហ្មងមួយថ្ងៃលាងទឹកម្ដងឬក៏ពីរដងបន្ទាប់មកបាចតែចំណីឲ្យវាវាគ្រាន់តែថាយើងចោះលុយក្នុងការទិញចំណីខ្ញុំដាក់ឲ្យវាស៊ីបន្តិចតែប៉ុណ្្នឹងឯងបាទតែបើរឿងស្រួលនិយាយពីអស់ពីស្រួលនិយាយពីការចិញ្ចឹមកែបបាទវាស្រួលខ្លាំងដោយសារវាយើងលាងទឹកម្ដងហើយកែបយើងទិញកូនគេមកទៅទិញកំទេអាទូចទូចពេកទិញទូចទូចពេកវាអាចងាប់ខ្លះតែបើយើងទិញធំអញ្ចឹងគឺវាអត់មានងាយងាប់ទេធំធំហ៎បាទ។